មានសិតតែសម្រាប់អញ្ចឹងអ្នកទាំងអស់គ្នាពេលមកលេងនៅហ្នឹងសូមជួយថែរក្សាបរិស្ថានទាំងអស់គ្នាពេលយើងយកអីមួយញ៉ាំអីអញ្ចឹងយើងគួរតែយកទៅផ្ទះវិញផងបើអីយើងយកទៅវិញវាមិនធ្ងន់ប៉ុន្មានទេជីបងស្រឡាញ់អូនស្រឡាញ់ Oh baby now let me warm you up baby please let me love you much come on with me baby never ever leave without me baby now let me warm you up oh baby pleaseLet me love you much Baby, baby, don't be cold I will warm you Every day I reach out អូខេសួស្តីទាំងអស់គ្នាខ្ញុំហុកឃីអញ្ចឹងឥឡូវនេះដូចអ្នកទាំងអស់គ្នាបានឃើញនៅក្រៅខ្ញុំអញ្ចឹងគឺថាជាកន្លែងមួយដែលខ្ញុំប្រាថ្នាយូរហើយយ៉ាហើយក៏ខ្ញុំបានមុខពី YouTube យូរដែរសូឥឡូវនេះខ្ញុំសប្រៃអ្នកទាំងអស់គ្នាដោយនាំអ្នកទាំងអស់គ្នាមកកន្លែងនេះដែលខ្ញុំប្រាថ្នាយូរហើយសូយ៉ាឥឡូវយើងបានមកដល់ហើយយើងចំណាយពេលជាមួយវាដូចជា5 6ម៉ោងបានយើងមកដល់ខ្ញុំមកដល់នេះម៉ោង12ម៉ោងខ្ញុំឡើងសក់ដូចនេះទាំងអស់គ្នាបានឃើញខ្ញុំដំបូងចឹងគឺសក់អត់បានសេតអីទេហើយនៅតាមផ្លូវអត់បានថតដល់អ្នកទាំងអស់គ្នាមើលទេព្រោះចង់សប្រៃអ្នកទាំងអស់គ្នាហើយយ៉ាប្រាប់អ្នកទាំងអស់គ្នានេះគឺជាឆ្នេរតាបារាំងដែលវាស្អាតហើយអត់សូវមានអ្នកមកលេងទេចឹងអូយខ្ញុំក្តីសុកមែនតើហើយយោយោអ្នកទាំងអស់គ្នាហើយមិញហ្នឹងខ្ញុំទៅបងលុយកន្លែងអីគេកន្លែងជួតង់អូព្រោះពួកខ្ញុំមកបោះតង់នៅហ្នឹងគេជួតង់សូយើងទៅបងលុយហើយយើងបោះតង់នៅហ្នឹងហើយយើងធ្វើអីញ៉ាំបន្តិចទៅយេមកបន្តមកយើងបោះតង់មកហើយនោះបងខំក៏ប្រឡាក់សាច់មេខ្ញុំហ៎អានេះយើងដាំបាយយើងដាំបាយបន្ទាប់ពីបាយនឹងឆ្អិនហើយយើងអាំងសាច់លើកចក្រានហ្នឹងលើកចក្រាននេះទៅដាក់ខាងនោះនោះដាក់ឡើងនោះហើយយ៉ាអានមុំនេះអានេះតង់ទី1ហើយអានេះតង់ទី2យើងដេកគ្នា3នាក់យើងគ្របនេះនេះហើយយើងគ្របពេលឡើងមកអូ my god press ឥឡូវគេថាមានបរិសម្នាក់កំពុងតែតស៊ូខ្លាំងណាស់បាទគឺគាត់ខំបង្កាត់ភ្លើងបាទគាត់ខំបង្កាត់ភ្លើងហើយគាត់អូគាត់ដោះអាទៀតបាទបាទតាំងពីព្រឹកហើយទៅមិនបានឥឡូវម៉ោង2ហើយចូលទៅមិនបង្កាត់ភ្លើងស្អិនទេហើយបន្តិចទៀតយើងនឹងអាំងលើកអានេះទៅកន្លែងនោះដើម្បីយើងហាងសាច់អូខេហងហងនិយាយទៅកាន់សងសាអញថាម៉េចនិយាយទៅកាន់សងសាថាម៉េចបងស្រឡាញ់អូនស្រឡាញ់ខ្លាំងអត់ខ្លាំងញ៉ាំអូនឈ្មោះអីអូនឈ្មោះអីអូនឈ្មោះលក្ខមនិតអូអាវស៊ីហូបអីតាមនេះតាមនេះ What's up តើអត់អត់បនណៃណាឆាញ់អត់អេIt's all the same, some things have changed I couldn't stop and say no It's all the same, you won't take the blame Even when you are growing up oh my, you are my broken heart Nobody's gonna save me oh my, you are my broken heart So come on
ឥឡូវនេះគឺថាខ្ញុំបានញ៉ាំអីហើយហើយដូចអ្នកទាំងអស់គ្នាបានឃើញនៅក្បាលមុនអញ្ចឹងគឺថាយើងបានញ៉ាំសាច់គោអាំងហើយឥឡូវប្រាសាយហើយឥឡូវអត់ទាន់ចប់ទៀតញ៉ាំតាំងពីម៉ោង2ឥឡូវចូលដល់ម៉ោង 4:75 ហើយយេប៉ុណ្ណឹងសិនហើយចាំថ្ងៃល្ងាចយើងទៅមើលថ្ងៃរៀបលេងជាមួយគ្នាអូខេមួយថ្ងៃមួយសុខចិត្តមកទៅផ្ទះអង្គុយសំណុំទុកចាប់គួយសុវីក៏អត់សែនល្អសុវឹងមិនដឹងគ្រួតែសុវីសុំគាត់សបាយចង់ជួបគួយអាអូនឯកុំគួយអាហួយកំពុងតែលេងកដុងពីជាតិបិចេញមកជួយកលេងមួយមកក្រកកដុងខាងជើងហ្នឹងខ្ញុំអត់តបានទៅសុំបីតែម្ដងសូយ៉ាអឺព្រឹកមិញព្រឹកមិញខ្ញុំប្រាប់អ្នកទាំងអស់គ្នាថាទឹកហ៎ទឹកវាឡើងត្រឹមនេះនេះឃើញអត់វាឡើងដល់ត្រឹមនេះយូយូណាស់ដែរអឺនេះអឺដល់ពេលឥឡូវទឹកលេងនេះហើយទឹកវាអឺទឹកវាស្រកបើហាក់ជាព្រឹកឡើងវិញដល់តឡើងមកពេញហ្មងអញ្ចឹងកន្លែងនេះក៏អ្នកទាំងអស់គ្នាមិនអាចមករកឃើញស្រួលដែរព្រោះខ្ញុំជិះព្រឹកមិញហ្នឹងអឺវារៀងលំបាកតែកន្លែងដែលលំបាកហ្នឹងវាស្អាតហ្មងមែនអត់ប្រមាណមែនបាទមែនហ្នឹងបាទឥឡូវគឺថាសស្អាតទៀតអញ្ចឹងបើសិនអ្នកទាំងអស់គ្នាអាចមកលេងអីគឺអត់ខកបំណងទេវាអត់មានដូចឆ្នេរនៅកំពង់សោហ្មងវាលក្ខណៈថាខ្សាច់វាសហ្មងហើយអូយឡើងត្រជាក់ហ្មងហើយខ្ញុំនៅនេះ2យប់គឺថាកប់សេរីសូយ៉ាចាំមានអីអាប់ដេតយប់ពេលយប់បន្តទៀតចាំខ្ញុំថតឲ្យអ្នកគ្នាមើលទៀតអូខេបាយបាយអឺអូខេអ្នកទាំងអស់គ្នាអានឹងគឺជាទស្សនភាពនៃថ្ងៃរៀបលេចដែលខ្ញុំប្រាប់អ្នកទាំងអស់គ្នាថាខ្ញុំចាំមិនគឺថាឥឡូវនោះគឺសម្រាប់តែមើលបាញ់មកចំហ្មងទាំងគណៈថាGood morning អ្នកទាំងអស់គ្នាឥឡូវនេះគឺថាថ្ងៃទី2ហើយដែលខ្ញុំនៅឆ្នេរតាបារាំងឥឡូវនេះដែលខ្ញុំប្រាប់អ្នកទាំងអស់គ្នាកាលពីម្សិលមិញថាខ្ញុំនឹងអាលេងលើស្ពាននេះអឺឥឡូវខ្ញុំកំពុងតែដើរទៅលើស្ពានហ្នឹងហើយហើយអឺខ្ញុំម្សិលមិញខ្ញុំមានកម្រងការថាអឺមកដេកនេះ2យប់តើឥឡូវបដូរផែនការហើយយើងជិះទៅអំពិញវិញឬមួយក៏មានកន្លែងលេងនៅអំពិញតាមផ្លូវហ្នឹងយើងឈប់លេងនៅហ្នឹងម៉ោង2ម៉ោងហើយបន្ទាប់មកយើងចូលអំពិញហ្មងអញ្ចឹងខ្ញុំបាននៅដល់ទីយប់ហើយព្រោះអីវាពើទៅវាដាក់ដែរពេកអញ្ចឹងអ្នកទាំងអស់គ្នាអាចមកលេងនៅនឹងបានវាអត់អីស្អាតតែវាឆ្ងាយបន្តិចវាឆ្ងាយហ្មងចេញមកដល់ផ្លូវបែកកំពង់សោមហ្នឹងវាជិះមកឆ្ងាយគួរសមដែរផ្លូវរៀងម្បាក់បើភ្លៀងបើខែភ្លៀងនៅម្បាក់ហ្មងតែបើធម្មតាអញ្ចឹងអត់អីទេគាត់មានដីខ្សាច់អីតិចតួចប៉ុណ្ណឹងអីយេសមើលខាងក្រោមហ្នឹងយូរទៅពេលគេមកនៅហ្នឹងគេតែងតែចូលស្ពាននៅហ្នឹងហើយគេថតរូបលក្ខណៈទៅអញ្ចឹងហ្មងនេះទៅត្រង់អញ្ចឹងហើយវាស្អាតស្អាតតាមមួយទឹកសមុទ្រនៅហ្នឹងដូចខ្ញុំបានដូចខ្ញុំបង្ហាញអ្នកទាំងអស់គ្នាអញ្ចឹងអត់ដឹងថានៅក្នុងកាមេរ៉ាច្បាស់ឬក៏អត់ទេខៀវហ្មងនិយាយទៅខៀវយកចូលតមែនតែនហ្មងហើយបើនៅឆ្នេរបើនៅឆ្នេរខាងនោះវិញគឺលេងទៅដឹងថាសប្បាយអឺព្រោះអីវាខ្សាច់សហើយទឹកសមុទ្រក៏ស្អាតអត់មានសម្រាមទៀតអញ្ចឹងវាគួរចង់មកឲ្យមនុស្សក៏អត់សូវច្រើនដែរខ្ញុំមានអារម្មណ៍ថាជើងកាមេរ៉ាដូចនៅព្រៀងមិនដឹងតែអីប៉ុណ្្នឹងបានតែមើលទៅឡងលក្ខណៈថាឡង fresh ខ្លាំងហ្មងខ្ញុំឡងនិយាយរួមខ្ញុំឡងចូលចិត្តហើយអ
đặt đơn bò để giá cho mấy bởi mà lấy khai nó bà chìa tì tròn bà chìa cái lấy có xây cho mặt đó tại vì mới tớ biết tình nông này ta sát à bây nâng ở đây à bây chút láng đôi cóc bây chân nhờ đôi cóc bây nhâm bây nhờ tay bây sát thì khai nó còn miên cái chòi đá đồ ồ cọp khăn nó có sát dì rung ờ dì rung khăn nó có sát là tôi nhỏ bàn tôi khăn nó à tôi dì tôi à tôi mang đá tôi mà nên xuống mấy cái ốc mới mới sạch khi hay à lấy nút là nhưng lấy một xong mà nhớ nút lấy cho nó tài nhưng lấy một xong mình ăn sạch ăn ấy nên nâng vô nè ngó cái này là lấy nhóm xa mau lấy nè mà đỏ à lấy nhóm nụ à lấy spiên nó hay tới khả nọ xô à lấy nhưng xa đá tới nâng mà đỏ chung cái cọp luôn ta cái lôi mà ôi mơ tới chết nè căn camera vi phong ấy phong vi nhưng để xa tại nhóm đã chân tại phong vi bên vậy nhóm đã chân thom món nhóm sẽ đọt cho đọt là oh my god can see vẫn mơ nhóm mới mơ hai rồi mới tràn đòn bích xàm mà gần đang ở xây tiền tại nhóm cái thà nơi khẩn ấy vì riêng chương hà nội hà nội riêng chơi chương tích tại ấy khó khăn mà tích nhưng vì mình chơi hà nào không tôi thò mà đa rực lang cao bự lang nơi trong đồng bằng một nơi quê nhà mỹ pha cà phê anh đang có sự bài đây đại gia nhỏ đại căn lầu à chơi nó bị thôn khang mà hay căn lầu nhỏ đại nè nhưng mà đó là từ mục tiết thấy gì nè từ mục tiết đôi ạ đã đại bây giờ này là con này sâu chân nhưng đã từ lại với hai nhóm riêng trong mày ván làm bây giờ từ mà lại anh tiết hay nhỏ prap thế này là con này thả từ lại na tí chậm nhóm từ đó nhóm thọ Surprise vô món đôi pê dương màu nâng chẳng đôi pê dương màu nâng nhỏ băm băm này tỏ khi đưa cọp bao ba vlog nơi tam phơi thà ô nhóm này nè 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 gì cứ nhóm cha mà lo lại nhấn thấy chăm thon vô món đôi nhau tỏ khi khơi chống cứ tha cu ở trong màu bên tên cu ở trong màu sâu so. Tại tôi tham gia cứ phơi bờ bạ ok so xong bài vlog trong mừng sen chăm chúc khi nơi cầm lại cầm sen mà cầm lại tiết hãy chúc khi nơi đồng bình và tỏ bye bye.